ក្រសួងបរិស្ថានគាំទ្រការស្ដារនិងពង្រឹងឡើងវិញនៅប្រព័ន្ធអេកូឡូស៊ីព្រៃកោងកាងនិងការអភិរក្សខ្លាត្រីលោកថាការងារនេះគឺស្ថិតក្នុងយុទ្ធសាស្ត្រចក្រាដែលក្រសួងបរិស្ថាននិងដាក់ចេញនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023ខាងមុខបន្ទាប់ពីទទួលបានការអនុញ្ញាតដាក់ឲ្យប្រើប្រាស់ពីនាយករដ្ឋមន្ត្រីដោយបានអនុលោមតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ការបញ្ជាក់របស់លោករដ្ឋមន្ត្រីក្រសួងបរិស្ថ